ស្មីដោយសារព្រះសរិយាញ៉ាំងជន់លោកកៃក្រុមអាត្មារួចផុតអន្តការោចាលោកីផនក្តីស្លាប់ហេតុនេះគួគុំបណ្ដោយចិត្តត្រូវប្រព្រឹត្តតាមទំលាប់ស្ដាប់ព្រះសទ្ធំកាប់អាភ័ព្ភសាបជាប់និស័យនឹងសង្ឃស្នាហេតុនោះឥឡូវនេះយ៉ាងខ្ញុំនេះសាតក្រៃមកប៉ិតប្រគុណថ្លៃសូមនិមន្តប្រហទេសនាអនុគ្រោះពុទ្ធបរិស័ទដែលជាប់កាត់ដោយមក
នីទីនីហំសូមអនុមោទនីស្ដាប់ព្រះធម៌ទេសនានមត្ថរតនតិយស្សទូលព្រះបង្គំខ្ញុំព្រះករណាម្ចាស់សូមលើកកំបងកងអង្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រ័យរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរេណៈដោយសេចក្តីគិរវៈជ្រះថ្លាដល់ពងពោះព្រះដងឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមមស្ការក្រាបថ្វាយបង្គំកណាបគុណចាស់លោកអូនចាស់គ្រប់គ្រប់ព្រះអង្គដែលគង់ក្នុងទីអារាមនេះដោយសេចក្តីគិរវៈជ្រះថ្លាដល់គង់ពស់ចម្រើនពរចំពោះលោកគ្រូចាលោកយាយលោកតាពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីសម័យផ្ដើមទានប្រធានបញ្ញកម្មអាញាធរដែនដីភូមិឃុំស្រុកខណ្ឌនៅទីនេះដល់ឡែកនីវេលាឱកាសព្រឹកថ្ងៃនេះគឺស្ថិតនៅក្នុងទីអវាសវត្តឧត្តមពរក្រោមស្ថិតនៅភូមិកំពង់ធំកំពង់ឃុំប្របាទជន់ជុំស្រុកគិរីវងខេត្តតាកែវថ្ងៃនេះបុត្រធីតាប្រុសស្រីទាំងបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតនៃអ្នកម្ដាយគឹមហួយហៅយាយញ៉ាងទាំងអស់បានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហេរញ្ញលុយកប្រកាសនឹងពេលវេលាដ៏មានតម្លៃដើម្បីប្រារព្ធនិងប្រព្រឹត្តទៅនៅបុញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យគម្រប់ខួប1ឆ្នាំសង្ឃតាតកណានុបទានជាកិច្ចឧទ្ទិសផ្សាយទៅនរលកុសលធម៌ទាំងអស់នេះជូនចំពោះអ្នកម្ដាយគឹមហួយហើយយាយញ៉ាងលោកតាគង់ជ្រៀនព្រមទាំងញាតិកាទាំង7សន្តានដែលលោកបានចតិបរិសន្ធិឃ្លាតព្រាត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយម្ចាស់ផ្ដើមទានប្រធានបញ្ញកម្មមានលោកស្រីគង់ស៊ីនួននិងលោកលីហោព្រមទាំងបុត្រលោកស្រីគង់ស៊ីផលនិងលោកខៀងសំអាតព្រមទាំងបុត្រលោកគង់តាំនិងលោកស្រីសឿងចន្ទធីព្រមទាំងបុត្រលោកស្រីគង់សិផានិងលោកភីបឿព្រមទាំងបុត្រលោកគង់មក្រានិងលោកស្រីថ្នោតណាតព្រមទាំងបុត្រលោកគង់វុធីបអត់ទាំងភរិយាអត់ទាំងបុត្រនៅណាញោមគង់វុធី3ជាងអហើយអង្គុយឲ្យឃ្លាតអ្នកតិចមកហ្នឹងងាយអូឃ្លាតកុំឲ្យត្បៀតជើងបទេយូរណាស់អាត្មា2 3ម៉ោងហើយនៅបានចប់ហ្នឹងហើយអញ្ចឹងអង្គុយកុំដាក់ជើងលើគ្នាកុំកងគ្នាតែអញ្ចឹងសំពីតឈានយើងរត់អត់ស្រួលអង្គុយអត់បានយូរមើលអ្នកណាមួយអង្គុយត្រូវនេះបងប្រុសនេះអង្គុយត្រូវហ្នឹងហើយយកគាត់ជាគំរូអាជើងមកខាងដាក់ឲ្យផុតមកហើយហ្នឹងហើយគ្រាន់តែអញ្ចឹងអឺមកធ្លាប់ប្រាប់អណោះដោយបងប្រុសហ្នឹងហើយដាក់អញ្ចឹងអឺអញ្ចឹងអង្គុយបានយូរហើយអង្គុយឲ្យត្រង់ខ្លួនកុំផ្ទៀងតាងាកតាផ្ទៀងអែនអនអែនអនអត់បានយូរទេដោយយើងអង្គុយសមាធិអញ្ចឹងណាតម្រង់ខ្លួនយើងធ្វើម៉េចឲ្យស្រួលឲ្យត្រង់ហ្នឹងអង្គុយ2 3ម៉ោងអីអត់ដឹងចុកផងហើយតាអែនអនអែនអនផ្ទៀងតាមក្បាលពោះហើយអត់ទៅប៉ុន្មានទេតា5 10 20នាទីហ្នឹងចុកជើងសពុនជើងហើយដើម្បីឲ្យអង្គុយបានយូរកុំឲ្យយកអារម្មណ៍មកដាក់ជាមួយអាចកេះហើយជើងពងអាចុកនឹងអារម្មណ៍ដាក់ជាមួយធរអញ្ចឹងទៅណោះញោមយើងស្ដាប់ធរដល់ណាមិញយើងអឺណោអញ្ចឹងថ្ងៃនេះកូនចៅប្រុសស្រីទាំងអនឹងអ្នកទាំង6គ្រួសារទាំង6អ្នកទាំងវសាបង្កើតថ្ងៃនេះនឹងបុត្រធីតាប្រុសស្រីទាំងអស់បានលះកាត់ពេលវេលាដ៏មានតម្លៃរួមគ្នា
ចម្រើនទៅនៅបញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យគម្រប់ខួបមួយឆ្នាំសង្កតាតកណានុពទាននិងឧទ្ទិសផ្សាយនៅសេចក្តីល្អទាំងអស់នឹងជូនអ្នកម្ដាយគឹមហួយជាដូនគឹមហួយគឹមហួយជាប្រធានដែលលោកអ្នកមានគុណលោកបានចតតិបរិសន្ធិគ្លៀតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយយើងជាកូនចៅប្រុសស្រីទាំងអស់នឹកឃើញគុណរលឹកឃើញគុណរបស់អ្នកម្ដាយជីដូនលោកឪពុកជីតាមិនមានអ្វីតបទៅក្រៅអំពីគុណតម្លៃនៃសេចក្តីល្អនឹងទេញោមនឹងព្រោះមនុស្សយើងកាលណាឃ្លាតប្រត់ចាកនរិះសัตว์នឹងសង្ខារចាប់រាប់ចាប់ពីត្រឹមពេលដែលយើងផុតរលត់ទៅនឹងអសាសៈបសាសៈចង់ខណ្ឌ5នឹងវាបែកធ្លាយទៅជាបតវេអបោទេជោវេយោឬក៏មិនតាន់បែកធ្លាយទៅជាធាត4នឹងក៏ដោយយើងបច្ចុះក៏ដោយយើងបោជាក៏ដោយកាលណាអសាសៈបសាសៈខ្យល់ទាំងហើមចេញចូលប្រលត់ទៅពេលណាវិញ្ញាណគឺសេចក្តីដឹងនឹងលែងតាំងនៅពេលណាគឺចាប់ពីរាប់ពីត្រឹមពេលនឹងមកគឺយើងអាចជូនគ្នាបានតែគុណតម្លៃនៃសេចក្តីល្អមួយគត់យើងអត់អាចផ្ញើអ្វីដតីក្រៅអំពីសេចក្តីល្អបានទេដូចកូនចៅប្រុសស្រីថ្ងៃនេះអញ្ចឹងយើយើងនឹកម្ដាយនឹកជីដូនរបស់យើងស្រឡាញ់អ្នកម្ដាយស្រឡាញ់ជីដូនប៉ុណ្ណាក៏ដោយទំហំនៃសេចក្តីស្រឡាញ់និងការគោរពនឹងធំប៉ុណ្ណាក៏ដោយក៏យើងអត់អាចជូនបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសសម្ពុតអាវសាវស្បៃឬរបស់ណបរណាមួយដែលយើងចង់ជូនគាត់បានទេក្រៅអំពីសេចក្តីល្អតែមួយគត់នឹងហើយយើងអ្នកនៅរស់នឹងក៏ត្រូវដឹងថាមិនមែនតែអ្នកស្លាប់ទេដែលត្រូវការសេចក្តីល្អយើងអ្នកនៅរស់ទាំងអស់គ្នានឹងក៏មិនអាចរស់នៅឆ្ងាយពីសេចក្តីល្អបានដែរកាលណាឆ្ងាយពីសេចក្តីល្អឆ្ងាយពីគុណធម៌ត្រឹមតែមួយនាទីយើងអាចផ្ដល់ទុកឲ្យខ្លួនឯងនិងអ្នកដទៃនៅក្បែរខ្លួនបានខ្វះគុណធម៌តែមួយវិនាទីខ្វះសតិតែមួយវិនាទីគ្មានហិរិនិងអោតបៈតែមួយនាទីគឺយើងអាចផ្ដល់សេចក្តីទុកឲ្យខ្លួនយើងនិងមនុស្សសត្វជុំវិញខ្លួនយើងបានអញ្ចឹងមិនមែនតែអ្នកដែលឃ្លាតប្រត់ទៅហើយទេដែលត្រូវការបន់យើងអ្នកនៅរស់នេះក៏ត្រូវការបន់ត្រូវការសេចក្តីល្អអញ្ចឹងសរុបមកយើងត្រូវខំប្រឹងចម្រើនទៅនឹងគុណធម៌ក្នុងចិត្តនិងសេចក្តីល្អនឹងគ្រប់ខណៈចិត្តទាំងអស់គ្នាព្យាយាមចម្រើនទៅនៅសេចក្តីល្អហើយសេចក្តីល្អនេះញាតិញោមប្រុសស្រីទាំងឡាយហើយណបន់កុសលមិនចាំបាច់យើងលះលុយរាប់ម៉ឺនដុល្លារមកកសាងវត្តយើងគ្រាន់តែនៅតែផ្ទះមិនមានពេលវេលាមកសមាទានបញ្ចឧបោសថៈផ្ទះស័កសិល5សិល8សិល10អីមែនប៉ុន្តែយើងមានមេត្តាចិត្តករណាចិត្តសន្តោស័កសន្តោសង្គ្រោះលើកលែងអធិស្ឋៃមានក្តីស្រឡាញ់និងការគោរពចំពោះមនុស្សសត្វជុំវិញខ្លួនយើងគោរពញាតិស្រឡាញ់ញាតិសង្គ្រោះគ្នារវាងអ្នកចិត្តខាងបងប្អូនកូនចៅយើងដែលរស់នៅជាមួយគ្នានឹងប៉ុណ្ណឹងក៏បុណ្យកុសលចម្រើនយកមិនអស់នឹងហើយដូចយើងរស់នៅគៀកដូច្នេះផងរឹតតែត្រូវមានមេត្តាធម៌ចំពោះគ្នានិងស្រឡាញ់គ្នាសាមគ្គីគ្នាសហការគ្នាព្រមព្រៀងគ្នាជួយគ្នាដូចគ្រួសារណាមានទុកមានតរៈអីយើងស្រឡាញ់គ្នាសាមគ្គីគ្នាមកឃើញវៀតណាមមានចំណុចល្អមួយដែលយើងគួរយកមកជាគតិវាបង្កើតមនោគមវិជ្ជានិងបដោះផ្នត់គំនិតឲ្យកូនចៅវាមួយគឺពេលអ្នកណាមានទុកមានបញ្ហាឧបមាថាមនុស្សស្លាប់មនុស្សស្លាប់អញ្ចឹងមានមនុស្សស្លាប់គឺគេបដោះផ្នត់គំនិតតគ្នាមួយថាបើអ្នកណាមានទូកមានឡានមានកណូតអីទៅជួយដឹកគ្នាបានបន់ច្រើនណាស់នឹងទស្សនៈហ្នឹងហើយល្អណាស់ប៉ិនខ្មែរយើងដូចគេដែរខ្ញុំដូចឯឧបមាថាមានមនុស្សស្លាប់មានប្រាប់តកូនតចៅថាយកឡានទៅជួយដឹកគ្នាបានបន់ណាมันត្រឹមតែมันមានទស្សនៈហ្នឹងទេវាទៅជាបកើតអាទស្សនៈផ្ទុយថាបើយកឡានយកម៉ូតូទៅជួយដឹក
មនុស្សដឹកសពអីវាទៅជាចង្រៃវិញណាវាទៅផ្ទុយចេះហ្នឹងអាហ្នឹងដែរជាទស្សនៈមិននាំចម្រើនសេចក្តីសុខមិននាំចម្រើនសុភមង្គលមិននាំចម្រើនទៅនឹងគុណធម៌ហ្នឹងអញ្ចឹងយើងបដោះដូចគេណោះយើងមើលគេល្អច្រើនណាស់ដែលយើងគួរយកគេជាគតិមួយទៀតឧបមាថាវាឆ្លោះនីជេនីអាមាឃើញវៀតណាមនៅច្បារអំពៅវាជេនីឆ្លោះនីប្រឹកងាចចេះជេនីអាទេះ2 3នោះឆ្លោះនីជេនីងាវងៅងៅប្រឹកងាចប៉ិនតិចថាញោមឯងជាខ្មែរហ្នឹងទៅបៀតបៀនឬទៅផ្ដោតទុកអីឲ្យអាអាវាឆ្លោះនីជេនីប្រឹកងាចហ្នឹងដល់ពេលយើងជាតិដតៃហ្នឹងទៅររឿងវាអាពួកឆ្លោះនីប្រឹកងាចមកជុំជួយនីវាមកវាអត់គិតថារាល់ថ្ងៃអញជេនីវាអត់គិតទេហ្នឹងហើយហើយខ្មែរយើងបានអញ្ចឹងបនអូអាលីឆាប់ទៅលោកអាលីឆាប់ទៅមិនឃើញណែហើយជួយគ្នាសាមគ្គីគ្នាណាចំណុចល្អល្អអញ្ចឹងហើយយើងគួរយកវាជាឧទាហរណ៍នៅយើងក៏និយាយរឿងធម៌ទៅនិយាយវៀតណាមទៅហើយនិយាយរឿងអីផ្សេងហ្នឹងមកនិយាយរឿងការបដោះគុណធម៌ទេនឹងការសាមគ្គីការស្រឡាញ់គ្នាព្រមព្រៀងគ្នាជួយគ្នាសហការគ្នាហើយសេចក្តីល្អហ្នឹងវាកើតអញ្ចឹងណាញោមគុណធម៌សេចក្តីល្អបុណ្យកុសលហ្នឹងយើងគ្មានទៅបដោះឯណាឆ្ងាយក្រៅអំពីខ្លួនយើងទេនៅតែខ្លួនយើងហ្នឹងហើយខំប្រឹងចម្រើនបុណ្យចម្រើនកុសលព្រោះទៅមកទៅមានតែបុណ្យទេជាមិត្តសម្លាញ់របស់យើងព្រោះព្រះលោកសម្ដែងហើយបញ្ញាំងមិត្តតាំងលោកថាមានតែបុណ្យទេជាមិត្តប្តីយើងមិត្តតែឡូវហ្នឹងទេនឹងប្រពន្ធយើងមិត្តតាឡូវនឹងទេកូនយើងមិត្តតាឡូវនឹងទេហើយមិត្តមែនតាមស្រួលឯងមិនតន់ដាច់ចោលផងមិត្តត្រមួយទៀតបាត់នឹងហើយរត់បើបត់នេះអត់ទេស្មោះត្រង់ណាស់នឹងបច្ចុប្បន្នអនាគតអតីតគឺស្មោះត្រង់ជាមួយយើងណាស់នឹងតាមយើងជានិច្ចជាប់ខ្លួនយើងជានិច្ចនឹងប្តីយើងស្រឡាញ់យើងប៉ុណ្ណាក៏ដោយប្រពន្ធយើងស្រឡាញ់យើងប៉ុណ្ណាក៏ដោយញោមឃើញភ្នែកហ្នឹងមិនមែនតែលោកនិយាយទេយ៉ាងច្រើនណាស់ឯងស្លាប់ទៅតា2ម៉ោងអោសចុះពីលើផ្ទះដាក់កែក្រោមផ្ទះមួយថ្ងៃក្រោយទាញចេញពីក្រោមកែដាក់លើក្តារមឈូសមួយថ្ងៃក្រោយទៀតទាញពីក្តារមឈូសក្នុងផ្ទះសំដៅទៅព្រៃស្មោសានទៅដល់ព្រៃដល់ទីស្មោឆានទីស្មោសានឬទីបច្ចុះឬទីបូជាទីបឆាគេបើក្តារមឈូសយំតា5នាទីហ្នឹងគេជូតទឹកភ្នែកដើរចេញគេទុកយើងនៅរមួយអាចារ្យទៅហ្នឹងហើយចេញអស់ហើយទៅផ្ទះអស់ហើយគ្មានអ្នកណាដែលរួមដំណើរយកជាទីពឹងបានជាគ្នាបានក្រៅអំពីសេចក្តីល្អមួយគត់ដែលយើងគួរសង្វេតក់ស្លុតក្នុងដំណើរជីវិតប្រព្រឹត្តទៅរបស់យើងដល់ខ្លីហើយខ្លីណាស់ញោមជីវិតមនុស្សឥឡូវនេះមិនបើកមិនបើកលឿនណាស់បងដូចញាតញោមប្រុសស្រីមកថ្មនេះមិនតាន់ដឹងអីផងមិនបាក់អស់លីងហេដូចដូចមកព្រិចភ្នែកដូច70 80ហ្នឹងមិនចឹងទេញោមណាហ្នឹងដូចថ្មអីក្មេងទៅមកកើតម្សិលមិញឥឡូវអស់40ឆ្នាំបាទញោមឃើញលឿនណាស់ចិត្តដល់ថ្ងៃទៅវិញបាទញោមឃើញអញ្ចឹងពេលវេលាដល់ខ្លីហ្នឹងហើយបើយើងប្រឡាក់ដោយអកុសលប្រឡាក់ដោយសេចក្តីអាក្រក់យើងស្ដាយពូជយើងទៅមុខទៀតយើងអត់បានមកពូជមនុស្សទៀតទេកំណើតច្រើនណាស់កំពុងអង្គុយរងចាំវីសាមនុស្សយើងដោយតិរិឆានរាប់ពាន់កំណើតគោកបីដំរីសេះមន់ទាជ្រូកក្តាន់ឆ្កែឆ្មាតូចចមោចចង្អាអីអាពួកអស់ហ្នឹងចាំឲ្យតែយើងនេះផ្្លាត់សតិបន្តិចវាមកដដើមវីសាយើងយើងទៅដដើមវីសាវាវិញហ្នឹងអាអញ្ចឹងយើងប្រយ័ត្នទាំងអស់គ្នាត្រូវខំប្រឹងតោងទៅនឹងគុណតម្លៃនៃសេចក្តីល្អជីវិតដ៏ខ្លីយើងមិនគួរប្រឡាក់ដោយសេចក្តីអាក្រក់ទេហើយដូចថ្មនិយាយអាសេចក្តីអាក្រក់បាបបុណ្យហ្នឹងគឺមិនបាច់ទៅគិតរឿងអីធំដុំទេយើងគិតថាពីជីវិតយើងរស់នៅប្រចាំថ្ងៃឲ្យតែផ្ដល់សេចក្តីសុខមិនផ្ដល់ទុកឲ្យមនុស្សសត្វជុំវិញខ្លួនយើងអាហ្នឹងហើយជាសេចក្តីល្អ
មិនបាច់តមកបួសស្លៀកពាក់សក្រងស្បង់ចពោកោសក់ដូចថ្មទេនៅតែផ្ទះយើងកុំតែបៀតបៀនកុំតែផ្ដាល់ក្ដៅកាហាយទុកលំបាកឲ្យគេតែប៉ុណ្្នឹងគឺចាប់ថាយើងបានចម្រើនសេចក្ដីសក់ណាស់សេចក្ដីល្អណាស់ខានតែយើងគោរពម្ដាយយើងគោរពឪពុកយើងគោរពរៀមច្បងគោរពគ្រូបាអាចារ្យគោរពចាស់ព្រឹទ្ធាចារ្យមិនផ្ដាល់ក្ដៅកាហាយទុកលំបាកឲ្យមនុស្សសត្វឬក៏មិនផ្ដាល់ក្ដៅកាហាយឲ្យនឹងអាញាធរដែនដីភូមិឃុំឬក៏មិនផ្ដាល់ទុកលំបាកឲ្យអ្នកណាមួយគ្រាន់តែប៉ុណ្ណឹងយើងតាំងខ្លួនយើងថាមិនផ្ដាល់សេចក្ដីទុកឲ្យគេប៉ុណ្ណឹងចាត់ថាយើងបានចម្រើនសេចក្ដីល្អធំធេងណាស់អញ្ចឹងយើងប្រឹងទាំងអស់គ្នាប្រឹងចម្រើនសេចក្ដីល្អឲ្យខ្លួនយើងនឹងដូចយើងប្រឹងសន្សំលុយអញ្ចឹងណាញោមដោយកូនចៅលះកាត់ពេលវេលាថ្ងៃនឹងមកសន្សំបុណ្យអង្គុយត្រង់ត្រាប់ស្ដាប់ពធររាប់បាតថ្វាយផាត់គោរពវត្តមាសការសមាទានសិលចម្រើនព្រះបរិត្តនិងគ្រប់យ៉ាងទាំងអស់ដែលយើងលះកាត់ពេលវេលាពីការចិញ្ចឹមជីវិតរស់ស៊ីចិញ្ចឹមជីវិតទៅពងតែមកមាញឹករបស់យើងរៀងលះកាត់នឹងដើម្បីអីយើងខំប្រឹងដើម្បីចម្រើនទៅនៅសេចក្តីល្អជូនម្ដាយយើងឪពុកយើងប៉ុន្តែម្ដាយយើងឪពុកយើងគាត់បានឃ្លាតទៅហើយអ្វីដែលនៅគឺគ្រាន់តែជាការគោរពគុណនិងប្រឹងចម្រើនទៅនៅសេចក្តីល្អជូនគាត់ក្រែងលោគាត់ផ្លត់សតិដោយកាយទុច្ចរិតក៏មិនដឹងវិច័យទុច្ចរិតក៏មិនដឹងមโนទុច្ចរិតក៏មិនដឹងបានបុណ្យកុសលដែលជាបញ្ញនិធិយើងនៃយើងគ្រប់គ្នាកូនចៅអ្នកនៅរស់ចម្រើនសាយទៅគាត់អាចមានអត្តភាពបុណ្យកុសលនឹងបំពេញបន្ថែមទៅរួចចាអត្តភាពនៅកន្លែងដែលមិនសមគួរនឹងក្រែងលោក្រែងលោគាត់បដិសន្ធិក្នុងកំណើតមិនល្អបានបុណ្យកុសលរបស់យើងនឹងឧទ្ទិសផ្សាយទៅគឺយិតយងសណ្ដងស្ទួយលោកអ្នកដែលមានគុណនឹងឲ្យលោកប្រតិឋានក្នុងទីឋានដ៏សមគួរប៉ុន្តែអ្វីដែលអាត្មាចង់បញ្ជាក់មានន័យថាម្ដាយទៅហើយអ្វីដែលនៅគឺយើងទាំងអស់គ្នាអ្នកនៅរស់អ្នកនៅរស់នេះគួរភ្ញាក់រលឹកទាំងអស់គ្នាដូចយាយហួយថ្ងៃនេះបានកូនសិតតសមាទិដ្ឋិល្អល្អចៅចៅអីមកធ្វើបុណ្យឲ្យប៉ណ្ណេះយាយយើងអ្នកដែលនៅរស់នេះគាត់បីគិតថាយាយហួយកូនគេសិតតសមាទិដ្ឋិគេធ្វើបុណ្យធំដុំឧទ្ទិសកុសលជូនម៉ែឪគេចុះយើងមើលមកខ្លួនយើងវិញកូនយាយហួយតាំងពីនៅរស់មកគេធ្វើបុណ្យចម្រើនបុជនឲ្យម៉ែឪគេគេជូនម៉ែឪគេទៅវត្តទៅស្ដាប់ធម៌គេប្រតិបត្តិម៉ែឪគេដោយល្អដល់ពេលសម្លឹងមើលមកកូនអញនៅរាំងទៀមស្រាដល់អញ្ចឹងយើងត្រូវហិតតែភ្ញាក់រលឹកខ្លួនយើងទៀតថាប្រញាប់ទៅរកវត្តទុកខ្លួនយើងឲ្យហើយទៅសន្សំសេចក្តីល្អទុកឲ្យខ្លួនយើងឲ្យហើយពីព្រោះនៅរស់វាគិតទៅរឿងស្រារឿងសុបាយរីករាយអបាយមុខហើយអញ្ចឹងដល់យើងស្លាប់ទៅគ្មានសង្ឃឹមថាកូនបានមកធ្វើបុណ្យឲ្យយើងទេនឹងហើយចឹងយើងប្រយ័ត្នទាំងអស់គ្នាកន្លែងហ្នឹងត្រូវភ្ញាក់រលឹកខ្លួនយើងតោងទៅនឹងគុណតម្លៃនៃសេចក្តីល្អទុកសម្រាប់ខ្លួនយើងហើយព្រោះសេចក្តីល្អហ្នឹងវាឲ្យវិបាកជាសុខសេចក្តីចម្រើននឹងទាំងគេឈ្មោះកិត្តិយសធនធានទ្រព្យសម្បត្តិអ្នកខ្លះថាមិនដែលទេមិនដែលគឺអាណាធ្វើល្អចម្រើនយសចម្រើនទ្រព្យផងមកពីយើងមើលដោយចក្ខុយើងមិនមើលដោយបញ្ញាចក្ខុឧបមាដូចអ្នករសាសិលគឺចម្រើនគ្រប់យ៉ាងប៉ុន្តែពេលយើងអត់មើលដោយបញ្ញាចក្ខុយើងក្រានមើលតែដោយភ្នែកយើងគិតថាអត់ប្រយោជន៍ប៉ុន្តែថាមានតម្លៃណាស់អ្នករសាសិលចម្រើនគ្រប់យ៉ាងចម្រើនតាំងពីទូរទស្សន៍ចម្រើនតាំងពីផ្ពាល់ប្រពន្ធកូនចម្រើនតាំងពីពាក្យសម្ដីកាយវិការអិរិយាបថគឺថ្លៃថ្នូរនឹងចម្រើនគេឈ្មោះកត្តរយុសចម្រើនប្រពន្ធផ្ពាល់ប្រពន្ធចម្រើនទូរទស្សន៍ចម្រើនឆ្នាំងចម្រើនចានមិនមនុស្សកាលណាមានសិលអត់វាយដំតាត់ធៈនឹងអត់ប្រើហង្សាចឹងវាមិនចំណេញផ្ពាល់ប្រពន្ធហើយអ្នកណាអត់សិលខ្ញុំឯងមើលតែព្រលឹមឡើងប្រពន្ធតាន់បានបាយផងលៀបក្រែមឲ្យគ្នាបាត់ត្រូវដៃលៀបដៃទៅត្រូវជើងលៀបជើងទៅហើយបើអ្នកមានសិលគឺគេសង្រួមរវាងប្រយ័ត្នកាយវាចាគឺមានរបៀបរៀបរយហោពាក្យសម្ដីកាយវាការចេញមកគឺថ្លៃថ្នូរមានការគោរពនឹងស្មោះត្រង់រវាងគ្នានឹងគ្នាខ្ញុំឃើញគឺចម្រើនណាហើយតើកាលណាមនុស្សមានភាពស្មោះត្រង់មនុស្សមានការគោរពមនុស្សមិនប្រើហិង្សា
ចំណាញ់ទេញោមចំណាញ់ទេចំណាញ់ទាំងអស់អាស្អីក៏ចំណាញ់តាមនឹងដែរតាំងពីសក្តិសក្ដិនិងសុភមង្គលមិនមែនតែទ្រព្យសម្បត្តិទេទោះបីជាយើងយកបាយមកស្រាក់វាអត់តន់ចេញពីវត្តមកវិញបានបាយ10ស្រាក់មកវិញប៉ុន្តែវាដូរសក្តិសក្ដិឲ្យយើងមកវិញដូរសក្តិសក្ដិស្ងប់ឲ្យយើងមកវិញអាហ្នឹងដែរយើងត្រូវខំប្រឹងចម្រើនគុណធម៌និងសក្តិល្អនឹងយើងកុំឲ្យមើលដោយចក្ខុថាប្រគេនបាយលោកទៅមកស្រាក់អត់ឃើញបាយមកវិញ10ស្រាក់វាមិនកើតផលរបៀបអញ្ចឹងទេបច្ចុប្បន្ននេះប៉ុន្តែវាដូរសក្តិសក្ដិផ្លូវកាយផ្លូវចិត្តមកឲ្យយើងវិញអញ្ចឹងព្យាយាមចម្រើនទៅនឹងគុណធម៌និងសេចក្តីល្អប៉ុន្តែបន់នឹងជួនកាលពេលណាវាចាស់ថ្លាទៅវាឲ្យវិបាកទាំងបច្ចុប្បន្នវាអត់ចាំអនាគតជាតិទេដោយព្រះអង្គប្រោកអំពីនាយសុមនៈមាលិកាញោមនាយសុមនៈវិមាលិកាហ្នឹងមកនិយាយអំពីកតិគួចម្រើនកុសលនឹងតិចទៅហើយចាំនិយាយខួបពខួបនឹងវានិយាយញឹកពេកហើយញោមនាយសុមនៈមាលិកាហ្នឹងគាត់អ្នកដាំផ្កាម្លិះចំការផ្កាម្លិះញោមសម័យព្រះមានអ្នករោស៊ីដាំផ្កាម្លិះដែរតាហើយនៅឥណ្ឌាហ្នឹងមានអ្នកដាំអាផ្កាណរំចង់ផ្កាអាផ្ការំចង់ដោយផ្កាផលិតអីហ្នឹងនឹងគេដាក់ទាំងបឹងទាំងបឹងទាំងស្រែទាំងស្រែពីព្រោះនៅឥណ្ឌាគេចូលចិត្តបូជាអាផ្កាហ្នឹងចងច្រើនបូជាញោមទៅមើលគេចូលចិត្តយកអាផ្កាហ្នឹងទៅបូជាខ្មែរយើងទេដែលនិយមផ្កាម្លិះប៉ុន្តែសម័យព្រះក៏មានអ្នកជ្រះថ្លាអ្នករោស៊ីមុខលបនឹងដែរនឹងនាយសុមនៈមាលិកានឹងគឺជាអ្នកនឹងថែរក្សាចំការផ្កាម្លិះនឹងហើយអ្នកដាំចំការផ្កាម្លិះនឹងហើយជានិច្ចកាលគាត់តែងក្រងផ្កានឹងយកទៅថ្វាយបរិជាប្របាទពំវិសាជានិច្ចកាលគាត់តែងក្រងផ្កានឹងយកទៅថ្វាយប្របាទពំវិសារៀងរាល់ពេលថ្ងៃសិលថ្ងៃ8រោច8កើត14រោច15កើតគឺថ្ងៃអបោសុតនឹងគាត់តែងក្រងយកទៅថ្វាយប្របាទពំវិសាប្របាទពំវិសាយកទៅថ្វាយគុណប្រតនត្រ័យបន្តគ្នាហើយគាត់ចែកតបុណ្យកុសលពីប្របាទពំវិសានឹងឯងប៉ុន្តែណោដល់ពេលមួយថ្ងៃមួយគាត់ក្រងផ្កាសំដៅដើរទៅព្រះបរមរាជវាំងបំរុងនឹងយកផ្កាហ្នឹងទៅថ្វាយប្របាទពំវិសាជាប្រចាំហ្នឹងដើរដល់ពាក់រកដាលផ្លូវហ្នឹងក៏ជួបព្រះបជេកពុទ្ធមកព្រះអង្គកើតទៅនៅសេចក្តីជ្រះថ្លាសួរបថេរៈផន្តេភគវីបបិទ្ធលោកម្ចាស់ដោយចម្រើននិងបបិទ្ធលោកម្ចាស់ដោយចម្រើនតើលោកម្ចាស់ណនិមន្តធ្វើដំណើរទៅណាបថេរៈអង្គនឹងថាតម្រង់ទៅចែកដីព្រះដមានពភៈដើម្បីបោសម្អាតគោរពបូជាថ្វាយគុណព្រះដមានពភៈជាម្ចាស់គាត់ទៅលើប៉ុណ្ណឹងអាផ្កាកំរងដែលបំរុងនឹងយកទៅថ្វាយស្ដេចនេះក៏កើតទៅនៅសេចក្តីជ្រះថ្លាពុនពេកនឹកថាចង់ញាលព្រះថេរៈអង្គនឹងទៅបូជាគុណព្រះដមានពភៈអញ្ចឹងយកអាផ្កាដែលបំរុងថ្វាយស្ដេចនឹងយកទៅប្រគេនលោកទៅញាលថាសូមយកទៅបូជាគុណព្រះដមានពភៈផងហើយវាតាន់ដល់វាំងផងហើយទៅបូជាអាផ្កានឹងមុនទៅវាអត់ផ្កាសម្រាប់ថ្វាយប្របាទពំវិសាអញ្ចឹងនឹកភ័យដល់ទៅធ្វើម៉េចឲ្យបានគាល់ពរិជាសិនហើយប្រាប់លោកទូលោកតាមត្រង់ថាផ្កានឹងបានបូជាគុណព្រះដមានពភៈហើយភ័យញោមធ្វើដំណើរទៅបដានឹងភ័យដឹងអពរិជាលោកដាក់ទោសឬក៏យ៉ាងណាទេព្រោះផ្កានឹងជាប្រចាំត្រូវណបេះថ្វាយពរិជាជាប្រចាំហើយថ្ងៃនឹងបេះហើយក្រងហើយយកទៅបូជាខ្លួនឯងដោយមិនបានថ្វាយពរិជាប្រហែលជាមានទោសនឹកភ័យក្នុងចិត្តដល់ទៅដល់ក្នុងវាំងទូលពរិជាប្របាទពំវិសានេះមាននេះណាញោមមានតែយកទោសយកភ័យក្រាន់ឲ្យលឺសូរចឹងក៏កើតសេចក្តីជ្រះថ្លាជាមួយអ្នកតោណោណោនាយសុមនៈមាលិកានេះជាបុគ្គលចម្រើនដោយសមាទិដ្ឋិ
រក្សាទៅនឹងគុណធម៌និងសេចក្តីល្អតាំងពីក្មេងបងនាយសុម្នាក់មានលេការភ័យណាស់ឃើញហើយញោមកន្លែងហ្នឹងដែលអាត្មាធ្លាប់និយាយថាធ្វើសេចក្តីល្អកុំភ័យมันមានភ័យទេហ្នឹងហ่ะប៉ុន្តែនាយសុម្នាក់មានលេការគាត់ធ្វើឲ្យគាត់ភ័យដោយសារអីដោយសារផ្កាហ្នឹងជាផ្ការបស់ព្រះមហាក្សត្រដែលត្រូវយកទៅថ្វាយព្រះមហាក្សត្រទោះបីជាសេចក្តីរឿងហ្នឹងជាសេចក្តីល្អដោយពិតប៉ុន្តែភ័យប៉ុន្តែយើងគ្រប់គ្នាបើធ្វើសេចក្តីល្អគឺភាពភ័យខ្លាចនៅក្នុងចិត្តគឺមិនមានទេមកជឿថាអ្នកធ្វើសេចក្តីល្អគឺមិនមានភាពភ័យខ្លាចនៅក្នុងចិត្តទេមានតែសេចក្តីសុខក្នុងចិត្តតែបើយើងធ្វើអាក្រក់យើងធ្វើអាក្រក់កុំថាដល់ធ្វើអាក្រក់ធំត្រឹមតែលួចមន់គេលួចទាគេមួយហូបឬក៏យកលួចអាលឹកគេមួយដោយថ្មធ្លាប់នៅពីក្មេងកាលនៅវត្តអាយុ5ឆ្នាំជាងទៅមើលល្ខោនម៉េងៗអត់ដឹងអីហើយមកវិញលួចអាលឹកតហនតពីរផ្លែខ្ញុំនៅនឹកមកដល់ថ្ងៃហ្នឹងពេលណាទៅស្រុកជួបមុខតហនគឺអោនមុខចុះមកមានអារម្មណ៍មួយខ្មាស់ថាអញធ្លាប់លួចអាលឹកតាហ្នឹងហើយអាលឹកពីរផ្លែសោះវាជាប់នៅក្នុងអាទ្រូងយើងហ្នឹងដល់ថ្ងៃហ្នឹងជាប់ក្នុងខួរក្បាលយើងដល់ថ្ងៃហ្នឹងហើយឲ្យទៅជួបតហនឲ្យ20ម៉ឺន30ម៉ឺនជូនគាត់ហ្នឹងហើយតានេះចង់ផ្សោភ្នែកដែរហើយលោកមិនចេះជូនលួយអញរហូតទេបើអត់ដឹងរឿងទេអត់ដឹងថាលោកឡប់លួយអាលឹកគាត់ហ្នឹងកាន់នៅមេញមេញអញ្ចឹងអាសេចក្តីអាក្រក់ហ្នឹងវាលងបន្លាចយើងរហូតកុំថាដល់សេចក្តីអាក្រក់ធំយើងឃើញទេចុះទំរាំដោយយើងទៅទៅប្រព្រឹត្តខុសប្រីផ្សៃប្រពន្ធកូនគេឬក៏យើងទៅលួចឆក់ប្លន់កັບគេងប្រវាញ់ទ្រព្យសម្បត្តិគេឬយើងទៅកេងបន្លំឯកសារធ្វើឲ្យគេទឹកភ្នែកទឹកសម្បោឧបមាថាយើងធ្វើរឿងធំធំអញ្ចឹងតើយើងដេកលក់ឲ្យញោមអត់លក់ទេនៅពេលណាក៏យើងនឹកឃើញតែសេចក្តីអាក្រក់ហ្នឹងដែរបើឃើញគេទឹកភ្នែកទឹកសម្បោអាបិទភ្នែកបើកភ្នែកឃើញតែទឹកភ្នែកគេហ្នឹងឯងអញ្ចឹងវាឡងប្រឡាចយើងយំឃើញអាសេចក្តីអាក្រក់ហ្នឹងវាឲ្យភាពភ័យខ្លាចឲ្យសេចក្តីຕົកផ្លូវចិត្តយើងរហូតពេញមួយជីវិតហើយមនុស្សដែលនឹកឃើញតែសេចក្តីអាក្រក់មុនពេលដាច់ខ្យល់ច្បាស់ណាអត់ទៅកន្លែងល្អទេនឹងទៅកន្លែងអាក្រក់ហើយប៉ុណ្ណឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សសត្វចង់ដឹងតែខ្លួនឯងស្លាប់ទៅទៅកើតណាគឺមុនពេលដាច់ខ្យល់ណាកាលណាជីជាវ័នចិត្តយើងតោងយកស្អីកតិនិមិត្តហ្នឹងគេនិមិត្តឲ្យយើងឃើញកតិនិមិត្តតារមអារម្មណ៍តោងយកនិមិត្តដែលយើងឃើញអញ្ចឹងយើងឃើញស្អីអារម្មណ៍តោងយកស្អីជាវ័នចិត្តវាជាប់ជាមួយស្អីវាស្ទុះតោងទៅអាណាគឺវាទៅអាហ្នឹងមុនអាហ្នឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រោសអានន្តអានន្តសួរតផនទេភគវីបបិទ្ធព្រះអង្គនឹងចម្រើនអ្នកធ្វើបុណ្យពិតជាឡើងឋានសួគ៌មែនទេព្រះអង្គថាហ្នឹងអានន្តពិតតែឡើងឋានសួគ៌ប៉ុន្តែវាមិនប្រកបទេព្រះអង្គថាអញ្ចឹងទៀតចិត្តអ្នកធ្វើអាក្រក់ពិតជាធ្លាក់នរកមែនទេព្រះអង្គថាហ្នឹងអានន្តតែអ្នកធ្វើអាក្រក់ធ្លាក់នរកប៉ិនវាមិនប្រកបទេអានន្តសួរថាម៉េចចឹងព្រះអង្គម៉េចម្ដងថាធ្លាក់នរកម៉េចមិនប្រកបនៅក្រោយទៅអីថាវាមិនប្រកបត្រង់ថាអ្នកធ្វើអាក្រក់ដែលយើងឃើញថាបកគលហ្នឹងធ្វើអាក្រក់នៅខាងក្រៅដឹងថាអាហ្នឹងដើរលួចឆក់ប្លន់កັບគេងប្រវាញ់វាដំតាត់ធាក់កាប់ចាក់ប្រពន្ធកូនញាតិមិត្តបងប្អូនកូនផ្ដៅតែផ្ដាល់ក្រៅក្ហាយឃើញវាធ្វើអាក្រក់មែនប៉ាអានេះវាទៅលួចគេហើយបានមន់ហ្នឹងយកមកជូនម៉ែវាហូបអាហ្នឹងបន់នៃបាបញោមអាពេលគេទៅលួចគេអាហ្នឹងបន់នៃបាបលួចគេប៉ិនដល់ពេលយកមកជូនម៉ែគេអាហ្នឹងបន់នៃបាបបន់អញ្ចឹងវាមិនមែនធ្វើអាក្រក់ពេញមួយជីវិតណាវាទៅលួចគេទៅប្លន់គេមែនប៉ិនវាយកមកចិញ្ចឹមប្រពន្ធចិញ្ចឹមកូនចិញ្ចឹមម៉ែឲ្យវានេះប៉ិនម៉ែនិយាយអញ្ចឹងមិនមែនទៅលើកទឹកចិត្តឲ្យយើងទៅលួចគេអញ្ចឹងណាប៉ិនម៉ែចង់និយាយពីសច្ចភាពពីបន់ហើយបាបនេះវាចែកគ្នាមិនដល់ពេលចិត្តស្លាប់អាគាត់នឹងមាននឹកឃើញអាប្លន់គេណាមាននឹកឃើញអាលួចគេណាទៅនឹកឃើញថ្វាយអង្គម៉ែទៅនឹកឃើញលើកជូនបាយម៉ែនោះដល់ពេលដាច់ខ្យល់វាទៅអាកន្លែងល្អនោះសិនហ្នឹងឯងដែលព្រះអង្គសម្ដែងថាអាអ្នកធ្វើអាក្រក់ប៉ិតតន្លាក់រកប៉ាន់វាមិនប្រកបដោយសារអារៀបដាច់ខ្យល់តើវាតោងយកស្អីវាតោងយកអាល្អមុនវាទៅអាកន្លែងល្អមុនប៉ាន់សួរថាតើអាក្រក់ដែលវាធ្វើហ្នឹងរួចទេថាអត់រួចទេតើអស់ពីអាកម្លាំងនៃសេចក្តីល្អវាធ្វើបានប៉ុណ្ណា 10% អស់អា 10% នោះធ្លាក់មកអាកន្លែងមិនល្អវិញ
គ្រាន់ថាតែប៉ុណ្្នឹងទេវាទៅណាមុនគឺអាស្រ័យការតោងជាប់យកស្អីមុនអាហ្នឹងឯងដែលខ្មែរយើងមានទំលៀមទម្លាប់មួយថាឲ្យតណ្ណាឈឺធ្ងន់ពេតគេលែងមើលយកមកផ្ទះវិញគេមានទំលៀមលាប់ហ្មងញោមសោតធោះឲ្យស្ដាប់មិនចឹងហេតុអីបានត្រូវសោតធោះមិនសោតឲ្យជាទេសោតឲ្យមនុស្សនឹងស្ដាប់ឲ្យសบายចិត្តរីករាយឲ្យអារម្មណ៍នឹងនឹកតែជាមួយសក្តិល្អនឹកតែជាមួយធោះអញ្ចឹងបើគាត់តោងតែសក្តិល្អហើយញឹមសบายចិត្តរីករាយទៅជាមួយសក្តិល្អគាត់ដាច់ចោលទៅច្បាស់ណាស់មិនទៅកន្លែងអាក្រក់ទេអ្នកដូនតាយើងគាត់នាំធ្វើនឹងអញ្ចឹងបើខ្មែរយើងទៅមានជំនឿថាសោតឲ្យជាមនុស្សឲ្យជាជំងឺជាអីទៅសោតមិនជាបើថ្លើមក្នុងពាក់ក្នុងខ្លួននេះអាលួយអស់ហើយលោកនៅក្រៅទៅសោតតែមិនជាកាពះពោះវៀនអាហ្នឹងដែរអាត្មាធ្លាប់និយាយថាបើឈឺកាពះត្រូវទៅរកពេទ្យឈឺថ្លើមត្រូវទៅរកពេទ្យតែបើអាចជំងឺកើតឡើងដោយពួកអរូបពួកភូតអីវាយាយីអាពួកផ្លូវងងឹតវាមើលមិនឃើញណាអាហ្នឹងទៅរកលោកទៅនឹងអបរតៈនឹងប្រែតារីរាំងអាពុកនឹងអត់អាចមកក្បែរបានទេប៉ុន្តែបើញោមឯងឈឺចកេះឈឺចកងឈឺកាពះឈឺបេះដងឈឺអីអានឹងរត់តរពេទ្យតោះនេះញោមលោកជួយអត់បានទេព្រោះលោកតែឈឺកាពះលោកតែពេទ្យដែរនឹងហ្នឹងអញ្ចឹងយើងទៅរកលោករកឲ្យត្រូវរឿងដូចអ្នកខ្លះជិះ507ហើយមកឲ្យដេកុននៅវត្តឧត្តមពរក្រោមនេះមកស្រោចទឹកឲ្យដេកុនហើយជួយកណាតិចមកកណារស់ស៊ីឡើងទេហើយលោកឯងជិះតាមតោដុបហើយទៅស្រោចឲ្យញុំឯង507ទៅឡើងមិនដល់លោកជិះរោរយបានត្រូវញុំឯងមករោលោកឲ្យស្រោចឲ្យបានរោរយដោយលោកដែរហើយដល់លោកជិះតាមតោដុបហ្នឹងជិះតាអសញ្ញាណហើយដល់ពេលញុំឯងជិះដល់507ហើយមករោលោកស្រោចទឹករស់ស៊ីឡើងហ្នឹងអាហ្នឹងដែរយើងទៅរោវាមិនត្រូវរឿងនឹងអាខ្លះប្របីប្រពន្ធខ្លះប្តីមិនសូវចូលផ្ទះទៅលោកឲ្យចងខ្សែចកេះឲ្យលៀបកមួនលៀបក្រែមឲ្យធ្វើកមួនធ្វើស្អីលៀបកាន់តលៀបប្តីកាន់ដល់អត់ចូលផ្ទះគឺខំវាឆ្លោះគឺទាស់ព្រឹកល្ងាចទៀតវាមិនមែនមកពីខ្សែមកពីកមួនណាអាត្មានិយាយចាំមកវាមានរឿងជាក់ស្ដែងមានមីងមួយនោះគាត់ទៅរកលោកគ្រូនៅលោកវត្តអាត្មានោះលោកបកែខាងសូចទឹកហើយទៅយំទៅស្រែកដឹកគុណជួយធ្វើម៉េចឲ្យប្តីកណាចូលផ្ទះឥឡូវលែងចូលផ្ទះសុទ្ធហើយដឹកគុណកាមុនមួយខែក៏បានមក3 4ថ្ងៃឥឡូវដាច់ហ្មងដឹកគុណជួយតិចមកធ្វើម៉េចឲ្យគ្រួសារកណាឡូវដូចគ្មានសក្តិសក់គេក្តៅក្រហាយចូលវាយតតធាក់តតធាក់ឡូវដឹកគុណជួយផងហ្នឹងអើអើម៉ាញ់និយាយម្លងគាត់ថាចូលជាបចោជាបចោអត់តតអត់ធាក់ទេដល់ពេលបានកមួនពេលដឹកគុណយកមកលៀបមកមិនមែនត្រឹមជាបចោអីហើមភ្នែកមកចំហៀងទៀតចូលផ្ទះម្ដងហើមមកដល់អញ្ចឹងស្អែកឡើងមកទូលដឹកគុណទៀតហើយដឹកគុណចុះកមួនដឹកគុណកាលមិនតាន់លៀបគេត្រឹមមកជេរបចោហើយដល់ពេលលៀបហើយឥឡូវបានមួយដៃបដ້ອຍដឹកគុណຫມិច្ចដឹកគុណណាលោកនេះតល់ដែរអត់ដឹងថាຫມិច្ចអាត្មាចង់ពយល់ថាសុភមង្គលនិងសក្តិសុខវាអត់នៅលើកមួននេះវាអត់នៅលើខ្សែទេវាអត់នៅលើអ្នកណាដតៃក្រៅពីខ្លួនយើងយើងត្រូវដេកកឹកតែអញខ្វះស្អីបានប្តីចេះចោចេះតែចូលមកវាហឹង្សាអូអញពីមុនអញអាសាយកចិត្តទុកដាក់បាយទឹកនំចំណីត្រីសាច់ប្តីមកដល់ក្របទុកដាក់រៀបចំបានល្អខោអាវបោកគុកមានក្លិនក្អូបផ្ទះសំបែងបោសសម្អាតហើយសក់អញសិតរៀបចំខ្លួនស្អាតបេមាត់អញឲ្យតែភ្ញាក់ពេលដេកក្ហមស្អាតល្អនឹងអញរៀបចំខ្លួនឲ្យដល់ឥឡូវនេះអញទៅមកកូនមួយកណ្ដាលអាវទំនប់លែងចង់ពាក់ហើយនឹងញ៉ៃលេងបើមិនមែនមានមនុស្សខ្លះចឹងមែនណាហ្នឹងហើយអញ្ចឹងអីទៅឲ្យគេចូលផ្ទះមិនបើឯងណែណែយ៉ាងយ៉ាងហ្នឹងហ្នឹងហើយណអាដែងហើយតរដល់តរកមួនយកមកលៀបងប់ទៀតក៏វានៅតែប៉ុណ្្នឹងដែរយើងតដេកកឹកខ្លួនយើងតអញខ្វះស្អីពីមុនអញមានស្អីបានគេឡាញ់គេយកចិត្តទុកដាក់ចុះឥឡូវអញវាខ្វះស្អី
នឹងឲ្យយើងត្រូវគិតខ្លួនយើងឯនេះវិញអញ្ចឹងបាទអាត្មានិយាយថាបើទៅរកលោករកឲ្យត្រូវរឿងកុំទៅរកអាខុសរឿងលោកជួយអត់បានទេឧបមាថាយើងពិបាកផ្លូវចិត្តម្ដាយស្លាប់ឪពុកស្លាប់អីអឺអានឹងយើងទៅរកលោកទៅលោកអាចឲ្យធေါ်អប់រំចិត្តយើងឲ្យយើងស្រឡះផ្លូវចិត្តអានឹងទៅរកលោកបានណាប៉ុន្តែបើទៅរកក្នុងរឿងអីដែលខុសរឿងអត់ប្រយោជន៍ខាតពេលខាតវេលាដូចយើងឃើញប៉ែតអញ្ចឹងហ្មែនឲ្យតាពាក់អោប៉ែតសិតតែយើងរត់ទៅហោប៉ែតទាំងអស់ណាអាខ្លះប៉ែតប៉ែតថ្មីឯងឈឺកាពះទៅហោប៉ែតថ្មីអត់ដកចោលអស់ហ្នឹងហើយចឹងឲ្យតែឃើញអោប៉ែតមិនមែនចេះរត់ទៅហោទេឲ្យវាត្រូវជំនាញយើងយើងឈឺថ្មីទៅហោប៉ែតថ្មីមិនមែនឲ្យតែពាក់អោប៉ែតយើងរត់ទៅទាំងអស់គ្នាណាហើយយាយខ្លះចឹងឲ្យតែឃើញលោកនោះរត់ទៅហោលោកមកបើបានលោកតាណាចុះពីតឹមចុះពីលើភ្នំអាចពោមួយឆ្នាំអត់ដែលគក់ម្ដងជាប់សាកាស្លានអូយបុលចូលហ្មងដូចគុណឲ្យជួយតិចមកជួយដូចគុណជួយអង្អែលក្បាលតិចបើមិនបានអង្អែលបាត់ដូចគុណកណានៅក្រោយអង្អែលអត់ដោះស្ដោះរងាត់ដាក់មកតិចមកលោកនេះជួមកស្ដោះដាក់មកផាច់ទៅហ្នឹងហើយអាលោកនេះថ្លើមប្រភេទអេយាយនេះបានថ្លើមមកមួយដែរហ្នឹងណែវិជ្ជាអញ្ចឹងបានថាណោយើងធ្វើស្អីក៏ដោយត្រូវប្រកបព្រមដោយបញ្ញាគឺការគិតពិចារណារកហេតុរកផលឲ្យមានហេតុមានផលជំនឿណាដែលយើងជឿទៅគិតថាវាសមហេតុសមផលដូចព្រះអង្គសម្ដែងនៅបើយើងចេះធေါ်ព្រះយើងអត់ជឿក្នុងផ្លូវដែលខុសទេព្រះអង្គសម្ដែងតែចង់បានហេតុណាដាំពូជនឹងឃើញញោមឃើញទេព្រះអង្គអត់មានបង្រៀនយើងឲ្យទៅជឿស្អីដតីក្រៅខ្លួនយើងទេគឺចង់បានហេតុណាធ្វើហេតុហ្នឹងមានតែឧទាហរណ៍ថាចង់បានហេតុណាធ្វើហេតុហ្នឹងឧទាហរណ៍ថាចង់ឲ្យគេស្ពះយើងធ្វើមិនដាក់គេយើងធ្វើហេតុអីចង់ឲ្យគេស្ពះយើងធ្វើហេតុអីយើងស្ពះគេជាហេតុដែរបានគេស្ពះយើងចង់ឲ្យយើងចង់ឲ្យគេនិយាយព្រោះដាក់យើងជាហេតុយើងត្រូវធ្វើមិនដែរយើងទៅនិយាយព្រោះដាក់គេទៅមិនបាច់ទៅបន់តែទៅដុតធូបមេនាងហើយនាងឯងនិយាយព្រោះដាក់អញតិចមកនាងទៅដុតធូបមុខម៉ែឬមុខព្រះម៉ែអើយព្រះអង្គហើយសុំឲ្យនាងចង់ភូមិនឹងជួយនិយាយព្រោះដាក់ខ្ញុំព្រះអង្គតិចមកហើយទៅនិយាយព្រោះដាក់ឯងមិនបើឯងផឹកឡើងដាក់ហែកគេបញ្ញភូមិអញ្ចឹងបើយើងចង់ឲ្យគេនិយាយព្រោះយើងមិនបាច់មកបន់ព្រះទេគឺយើងរៀនធ្វើសេចក្តីល្អនិយាយព្រោះទៅកាន់គេគឺនាងនឹងនិយាយព្រោះមកយើងអូតូមិនអញ្ចឹងឯងខ្ញុំណាយើងលើកដៃសាពះគេសាពះយើងអញ្ញឹមដាក់គេអញ្ញឹមដាក់យើងឲ្យសេចក្តីសុខគេឲ្យសេចក្តីសុខយើងណពោលតសើគេតសើយើងអញ្ចឹងបាទព្រះអង្គសម្ដែងអត់ប្រាកដយល់យើងចង់បានហេតុណាយើងនាំគ្នាធ្វើអាហេតុហ្នឹងទៅហ្នឹងណចង់ប្រោះមនុស្សកំណាញ់យើងឲ្យគេញឹកហ្នឹងឧទាហរណ៍ថាបើ100ជាក្រៃមិនបាច់លោកឲ្យទៅនាងឲ្យដកហូបទៅហោ100ពេងប៉ោះនាងឲ្យបេះហូបទៅមកស្លហ្នឹង100លហុងហោនាងឲ្យបេះទៅអើអាត្មាធ្លាប់ឃើញមនុស្សចឹងមែនណាចាស់យើងនិយាយមិនខុសទេក្រមងុយប្រាជ្ញឈួនអ្នកតកៅយើងអឺក្រមងុយគាត់ថាមិនហ្នឹងហ្នឹងមិនមែនក្រមងុយទេព្រះក៏ព្រះអង្គសម្ដែងដែរហើយឃើញជាក់ស្ដែងមែនអ្នកកនឹងកំណាញ់ឲ្យតាគេតរស្អីតកសាំងមួយក៏លក់500ដែរ200ដែរហ្នឹងតែ7 3 4ផ្លែក៏យកលុយគេ200ដែរដល់ស្អីក៏លក់ដល់ពេលខ្លួនឯងវិញខ្វះអីតរោផ្ទះគេចិត្តហ្នឹងគេអត់ដែរលក់អាលហុងក៏មិនលក់ផ្លែចេកក៏មិនលក់ខ្នុរក៏មិនលក់អើនាងហើយត្រឹមតែរបស់ហូបដល់នេះបេះយកទៅមកសម្លមិនបាច់គិតរឿងលុយរឿងកាក់មួយដង2ដង3ដងចាប់ផ្ដើមខ្មាស់ខ្លួនឯងទេគេមករអញតែផ្លែ7 2ផ្លែអញយក200ហើយដល់ទៅផ្ទះគេផ្លែចេកអីគេឲ្យកាត់យក2ស្និតអីឲ្យតែមកហូបប្រកែហូបប៉ុណ្ណាយកប៉ុណ្ណឹងទៅខ្មាស់ខ្លួនឯងថ្ងៃក្រោយគេមករវិញអើនាងហើយបេះមិនបេះទៅញុំឃើញដល់ឲ្យញឹកទៅវាមានអារម្មណ៍ថាខ្មាស់ខ្លួនឯងចឹងចង់ប្រោសមនុស្សអាក្រក់ទៅយើងទៅធ្វើអាសេចក្តីល្អនឹងឲ្យគាត់ឃើញរឿយទៅគាត់ទៅជាមនុស្សល្អដែរដល់ឃើញអាមនុស្សណាអាក្រក់ហើយយើងទៅធ្វើអាក្រក់ជាមួយគាត់នឹងដែរមនុស្សនឹងកាន់តែអាក្រក់ទៅថែមទៀតស្ដាប់ដាក់យល់លោកនិយាយខ្ញុំអឺអានឹងរបៀបរស់នៅជាមួយមនុស្សជុំវិញខ្លួនយើងណាចង់ប្រោសមនុស្សណារៀនសាប្រោះអាសេចក្តីនឹងឲ្យគេឃើញល្អរឿយទៅមនុស្សនឹងមកល្អដោយឯង
ចឹងសរុបមកចូលមករឿងសឹកសុខមនៈមាលាការយើងវិញទៅស៊ីឲ្យកន្លែងចប់កុំឲ្យយូរពេកដល់គាត់ភ័យអញ្ចឹងគាត់ទៅជួបព្រះមហាក្សត្រព្រះជាប្របាទពំពិសា10នាទីទៀតចុះ7នាទីទៀតចុះចប់អង្គុយបានទេទៅដល់ទៅជួបប្របាទពំពិសាទៅថ្វាយបង្គំគាត់បបិទ្ធមហារាជទូព្រះបង្គំថ្ងៃនេះមិនបានផ្ការមកថ្វាយមហារាជទេដោយសារផ្ការទូបង្គំបេះមកក្រងមកតាមទម្លាប់បំរុងយកមកថ្វាយមហារាជប៉ុន្តែជួបព្រះបច្ចេកពុទ្ធដែលព្រះអង្គលោកនិមន្តទៅគាល់ទៅថ្វាយបង្គំទៅសម្អាតព្រះសក្យមុនីចែកដីអញ្ចឹងទូបង្គំកើតសេចក្តីជ្រះថ្លាក៏ប្រគេនព្រះថេរៈទៅផ្ញើលោកទៅបូជាគុណព្រះដ៏មានពភៈនឹងដល់ព្រះបាទពំពិសាឯងដើរមកភ័យថាច្បាស់ណាស់ច្បាស់នឹងលោកយកទោសដោយបការៈដតីផ្សេងផ្សេងប៉ិនមិនបានប្របាពំពិសាយកទោសលោកទៅជាបកុលរង្វាន់លោកក៏សុំចែកបនចែកកសលអសុមនៈមាលាការខ្ញុំពិតជាជ្រះថ្លានឹងអ្នកណាស់នឹងអ្នកពិតជាបកុលដ៏ល្អប្រសើរមានសមាទិដ្ឋិតាំងពីក្មេងយើងឲ្យអ្នកចាំសួននឹងផ្ការបស់យើងមិនខុសទេនឹងអ្នកពិតជាចិត្តល្អបរិសុទ្ធដូចជាផ្កាដែលអ្នករសាយ៉ាងដូច្នោះចឹងអ្នកទទួលរង្វាន់ព្រះរាជាណោលោកផ្ដល់រង្វាន់ឲ្យមាសពេជ្រប្រាក់របស់មានតម្លៃផ្សេងផ្សេងឲ្យសុខម្នាក់មានលើការទៅវិញសរុបអ្វីដែលថ្មចង់លើកញោមឃើញសេចក្តីល្អពេលខ្លះយើងធ្វើទៅហើយបើសិនណាផលនឹងវាចាស់ខ្លាវាអត់ចាំបាច់ជាតិក្រោយវាឲ្យមកតែឥឡូវនោះនឹងជាតិហ្នឹងគឺឃើញតាន់ភ្នែកឧបមាដូចដែលចលេកសាដកព្រាមអញ្ចឹងពេលណាបនកឋិនលោកទេរឿងហ្នឹងចលេកសាដកព្រាមហ្នឹងគាត់ក្រក្រប៉ុន្តែពេលហើយអត់មានអីធ្វើកឋិនគេវាចង់អត់ណែអត់មានអីធ្វើបនគេតែស្រាប់ធរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីការឲ្យទានហេអាសពុទ្ធខ្លួនឯងណាវាមានតែមកសម្រាប់ទេក្រមែនតែនណាហើយ7អ្នកប្រពន្ធហ្នឹងគឺសពុទ្ធមួយហ្នឹងញាតិញោមធ្លាប់ស្ដាប់មកទេផ្លាស់ប្ដូរគ្នាឧបមាតាប្តីចង់ចេញទៅក្រៅប្រពន្ធទៅពួនក្នុងផ្ទះនឹងស្រាតអាសពុតនឹងឲ្យប្តីស្លៀកចេញទៅក្រៅផ្ទះបើប្តីចង់ទៅស្ដាប់ធម៌ប្រពន្ធទៅពួននៅផ្ទះបើប្រពន្ធទៅស្ដាប់ធម៌ប្តីទៅពួននៅផ្ទះចុះបើសពុតមានតែមួយផ្លាស់ប្ដូរស្នេះស្លៀកកំសត់ណាស់ប៉ិនដល់ថ្ងៃមួយប្តីទៅស្ដាប់ធម៌កើតចិត្តជ្រះថ្លានឹកតែចង់បូជាព្រះបើមិនដឹងបានស្អីបូជាវាខ្លួនទៅទេចាស់ហ្នឹងមានតែសពុតមកសម្រាប់ហើយអាសពុតនឹងនិយាយពីម្ដាយស្គាល់គក់អុយគក់អីម៉េចបើផ្លាស់ប្ដូរនេះផ្លាស់ប្ដូរនេះរហូតនឹងមានពេលអនាគតបើមនុស្ស2នាក់ប្រើតែរបស់មួយហ្នឹងហើយដល់អញ្ចឹងទៅនឹកអ្នកអាសពុតអត់ដែលគក់យកទៅថ្វាយព្រះហ្នឹងបានបន់ខ្លាំងណាស់ញោមបើមកនិយាយលេងណាដល់ថានឹកចង់បូជាព្រះវាមិនដឹងបានស្អីបូជាគេគ្រប់គ្នាគេមាននេះមាននោះគេអរតនី5អង្គ6អង្គទទួលផាត់តាមផ្ទះរៀងរៀងខ្លួនស្អែកឡើងដល់ខ្លួនឯងវាមិនដឹងបានស្អីអរតនីទៅបូជាព្រះបើមុនទៅខ្លាចអត់មានបាយមានអីទទួលព្រះវាអត់មិនដឹងបានស្អីក៏កើតចិត្តជ្រះថ្លាចង់ដោះអាសពុតខ្លួនឯងយកតបោជាព្រះប៉ាតបោហ្មងដោះហើយវានឹកឃើញប្រពន្ធនៅផ្ទះហ្នឹងអញប្រុសមិនអីទេអញចង់ដើរស្រាតក៏វាមិនតោះខុសអីដែរប៉ិនប្រពន្ធអញគ្នាជាស្រីបើអញស្រាតទៅថ្វាយព្រះប្រពន្ធអញគ្នាច្បាស់ជាមិនអាចរស់បានទេមិនមានអីបាត់បាំងអញជាប្រុសនេះមិនអីទេដោះហើយអត់ទេអត់ហ៊ានទេស្រាប់តទៀតដល់ស្ដាប់ទៅកើតអាធរចុងក្រោយគឺព្រះអង្គសម្ដែងថាអនត្តាអត់មានយើងមានគេជារបស់សោះសូនទៅទៅទេតាខ្លួនក៏អត់មានខ្លួនជ្រះថ្លាមែនតើអូយចុះប្រពន្ធអញណាទៅជាប្រពន្ធអញបើតាខ្លួនអញមិនមែនបើអញផងហ្នឹងខ្លួនអញមិនមែនអញផងស្រាប់តលាន់មាត់ឡើងថាជ័យយោឈ្នះហើយជ័យយោឈ្នះហើយអញឈ្នះហើយអញឈ្នះហើយផ្អើលគេអស់មនុស្សរាប់ពាន់អ្នកពងស្រាប់ផងហេព្រះរាជាមកព្រះអង្គលោកពងកងក្បែរអាគាត់នឹងដែរនោះ
ព្រោះសម័យព្រះស្ដាច់អីមកអង្គុយស្ដាប់ធម៌គ្មានអ្នកដឹងថាស្ដាច់មកទេលោកមកជាសម្លៀកបំពាក់ស៊ីវិលសាមញ្ញធម្មតាអត់មានអង្គរៈស្វែងស្រាំអីដូចយើងឥឡូវត្រឹមតែផ្កាយ3អីជីះឡានទៅស្រុកម្ដងផ្អើលយាយធ្លាក់ស្រាក់ប្រកាច់ប្រកិនចង់ចូលបលាយគ្រប់គ្នាអស់បើសាផ្លេបើអាស្ដាំបើអាស្វែងបើប៉ិនតែជំនន់ព្រះស្ដាច់ផែនដីទាំងមូលមកអង្គុយស្ដាប់ធម៌មានអ្នកដឹងថាអ្នកណាដឹងថាស្ដាច់មកទេដល់ស្ដាច់អង្គុយក្បែរខ្លួនស្ដាច់សួរលោកហើយលោកឯងមើលទាញដៃចុះមកលោកឯងថៃផ្អើលគេផ្អើលឯងពងស្ដាប់ធម៌នឹងឈ្នះស្អីយើងនេះណាដឹកនាំតបទៅច្បាំងការពារទឹកដីរាប់ផ្លិចហើយយើងឈ្នះសង្គ្រាមតូចសង្គ្រាមធំយើងមិនដែលប្រកាសផ្សាយប្រជានរាស្ត្រថាយើងឈ្នះផងហើយលោកឯងនេះខោមិនខោអាវមិនអាវស្រែកតែឈ្នះស្អីផ្អើលគេផ្អើលឯងពេញមួយក្រុមនេះឲ្យគេមើលលោកឯងគ្រប់គ្នានេះឯគាត់នេះប្រាប់ទូលមហារាជទូបង្គំសំប្រាជ្ញាទានទោសទូបង្គំអត់ដឹងថាព្រះអង្គគង់ក្បែរអត់មានអ្នកណាដឹងថាស្ដាច់មកអង្គុយស្ដាប់ធម៌ទេនឹងមកដោយសាមញ្ញបំផុតដោយប្រជាជនធម្មតាខ្ញុំឃើញទេអញ្ចឹងណទូបង្គំសំប្រាជ្ញាទានទោសទូបង្គំអត់ដឹងថាណព្រះអង្គគង់ប្រថាប់ក្បែរទូបង្គំស្រែកតែឈ្នះហើយនឹងមិនមែនឈ្នះសង្គ្រាមឈ្នះអ្នកណាទេព្រះអង្គឯងចុះលោកឯងស្រែកតែឈ្នះស្អីទូបង្គំឈ្នះចិត្តកំណាញ់របស់ទូបង្គំដែលចង់ធ្វើបន់ឲ្យទានតែវាគ្មានស្អីសោះវាមានតែសពុតមួយហ្នឹងស្លៀកពីអ្នកប្រពន្ធទៀតប្រពុតមួយហ្នឹងណាព្រះអង្គដំបងប្រាប់មហារាជថាមហារាជអោនតិចមកទូបង្គំខ្សាប់អត់ហ៊ាននិយាយលឺវាខ្មាស់គេដល់មហារាជអោនតិចទៅចង់ដឹងដែរហើយស្រែកឈ្នះស្អីបាទមហារាជទូបង្គំនិយាយថាឈ្នះហ្នឹងគឺឈ្នះចិត្តកំណាញ់របស់ទូបង្គំនេះព្រោះទូបង្គំមានសពុតតែមួយប្រើពីអ្នកប្រពន្ធឯទូបង្គំស្ដាប់ធေါ်កាលសេចក្ដីជ្រះថ្លាខ្សាប់ទៅនិយាយបាក់ស្ដាប់ទៀតនិយាយលឺហ្មងហ្នឹងអាកុំខ្សាប់ដូចគេនិយាយឲ្យលឺឯងចង់ខ្សាប់ដូចគេដែរទូបង្គំនេះកើតចិត្តជ្រះថ្លានឹងធေါ်ព្រះណាឥឡូវអត់មានអីបូជាមានតែសពុតមួយប្រើពីអ្នកប្រពន្ធឥឡូវទូបង្គំស្រែកថាឈ្នះនឹងគឺឈ្នះចិត្តកំណាញ់ទូបង្គំអាចលះអាសពុតមួយស្លៀកពីអ្នកប្រពន្ធនឹងបូជាធေါ်ព្រះព្រះជាគ្រាន់តែលឺចឹងវាមិនដែលមានអាណាដល់ថ្នាក់ស្រាតខោស្រាតអាវធូបុនវាអស់ចាពេកស្រាប់តែភ្លេចខ្លួនស្រែកដែរអស់ចាណាស់អស់ចាណាស់អស់ចាណាស់អានអ្នកផ្សេងទៀតអង្គុយក្បែរក្បែរទាំងអស់គ្នានឹងគេប្រឈមភ្នែកមកអញមិញថាឈួតតែមួយឥឡូវទៅមួយទៀតហ៎វាអត់ដឹងរឿងហ៎ញោមនឹងវាអត់ដឹងរឿងអញថាឈួតតែមួយឥឡូវទៅមួយទៀតអត់ដឹងថាស្ដាច់ទៀតណាដល់សេដ្ឋីមួយនៅក្បែរហ្នឹងថាចុះមិញលោកឯងអត់ដឹងថាស្ដាច់ទេលោកឯងស្រែកឲ្យគេថាម៉េចបើគេស្រែកហើយចុះឥឡូវលោកឯងឈួតអីដែរអត់ដឹងថាស្ដាច់អើយើងណអឺអញ្ចេះយើងស្រែកថាអស់ចាណាស់នឹងមកពីយើងវាមិនដែលដឹងថាមនុស្សណាជ្រះថ្លាដល់ថ្នាក់ស្រាតខោស្រាតអោធ្វើបន់លោកសេដ្ឋីសេដ្ឋីនេះផ្ជាក់ព្រឺថាម៉េចចុះលោកឯងមិនដឹងថាយើងជាសេដ្ឋីអើចុះបើយើងជាស្ដេចគ្រប់គ្រងដែនដីនឹងយើងម៉េចមិនដឹងថាណាជាសេដ្ឋីណាជាមន្ត្រីនិងណាជាកដុំពីរហើយសេដ្ឋីដូចគ្នាប្រជារាស្ត្រដូចគ្នាមកនិយាយរំលងហេតុអីបានមិនដែលស្គាល់មុខស្ដេចដោយសារក្នុងវាំងក៏ដោយព្រះអង្គចេញក្រៅវាំងក៏ដោយពេលណាចេញផ្លូវការគឺរាសអត់ដែលបានឃើញមុខស្ដេចអីគឺក្បាលដល់ដីទាំងអស់អញ្ចឹងអត់ដែលដឹងថាស្ដេចមុខក៏មិនទេហ្នឹងគឺក្បាលដល់ដីទាំងអស់ព្រោះក្បាលដល់ដីទាំងអស់កុំថាដល់ស្ដេចសម័យព្រះនោះយីតើស្ដេចប្របាទជ័យប្រមាណទី7យើងតែមកប្រព័ន្ធឆ្នាំជាងហ្នឹងតើស្ដេចយាងទៅណាគឺរាសក្បាលដល់ដីទាំងអស់អត់ដែលងាកមើលស្ដេចទេហ្នឹងតើឯងឥឡូវនេះតើហ្នឹងចេះមើលស្ដេចស្មើនេះទៅអត់ទេសម័យព្រះសម័យដើមញោមគឺតាស្ដាច់ជាងទៅណាគឺក្បាលដល់ដីរបស់អត់ដែលឃើញមុខស្ដាច់ទៅអូព្រះអង្គទូបង្គំសំព្រាជាទៀនទូបង្គំអត់ដឹងថាព្រះអង្គជេរម៉ាត់ពីហើយមិញហ្នឹងហើយណហើយចុះព្រះអង្គស្រែកអីដែរសេដ្ឋីឯងមើលអាគាត់នេះនិយាយដូចគាត់នឹងនិយាយវិញអញ្ចឹងសេដ្ឋីនេះភ្លេចខ្លួនវាអស់ចាពេកស្រែកឡើងដែរអស់ចាណាអស់ចាទៅទៀតមនុស្សនៅក្បែរគ្នានឹងឈួតទាំងអស់មានអាណាជាមួយបានព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបដឹង
ហេតុអីបាននាំនេះស្រែកតគ្នាអញ្ចឹងព្រះអង្គដឹងព្រះអង្គញៀនដឹងព្រះអង្គញៀនដឹងលោកថាអូអញ្ចឹងរឿងអញ្ចឹងអញ្ចឹងព្រះអង្គសំដែងធររឿងហ្នឹងឲ្យស្ដាប់ទៅតើហេតុអីបានអ្នកទី1ទី2ទី3យុចេះស្រែកតគ្នាព្រះអង្គសំដែងរឿងហ្នឹងឲ្យបរិស័ទទាំងអស់រាប់ពាន់អ្នកទាំងមនុស្សទាំងទេវតាដែលអង្គុយស្ដាប់រាប់ពាន់ទាំងទេវតាក៏មកអង្គុយស្ដាប់ធរព្រះដែរអញ្ចឹងទៅគេកោតសេចក្តីជ្រះថ្លាលន់មាត់គ្រប់គ្នាតាពិតជាអស្ចារ្យណាស់សុំឲ្យលោកតាហឹងក្នុងជំនុំហ្នឹងទៅសុំបូជាគុណសុំចែកបុណ្យពីលោកផងលោកពិតជាមនុស្សដ៏អស្ចារ្យណាស់គេមកថ្វាយអង្គុំគាត់ហ្នឹងគ្រប់គ្នាអាខ្លះគេយកដូចបងអញ្ចឹងមានអញ្ជៀនពេជ្រអញ្ចឹងដោះអញ្ជៀនពេជ្រមួយទៅឯនោះមានកវលពេជ្រដោះកវលពេជ្រឲ្យគាត់ហ្នឹងដើម្បីសុំចែកបុណ្យពីគាត់ប៉ិនបូជាជាមួយគាត់ព្រោះអាណិតគាត់ថាគាត់ក្រប៉ាគាត់ជាមនុស្សដ៏មានបុណ្យដែលមានសទ្ធាខ្ពស់ដល់ថ្នាក់លះស្រាប់ខោស្រាប់អាវលែងកឹកគេខ្មាស់ដើម្បីបានធ្វើបុណ្យចាអាខ្លះគេដោះកវលទៅដូចតែជ្រះថ្លាពេលអាខ្លះគេដោះកវលអាខ្លះគេដោះខ្សែកអាខ្លះគេដោះអញ្ជៀនអាខ្លះឲ្យអាវអាខ្លះឲ្យខោបរិជាខ្លះឲ្យស្បែកជើងមាសស្បែកជើងប្រាក់និងអាពោះជំនាន់ដើមមាសពេជ្រប្រាក់នោះសម្បូរយាយខ្លះអត់មានអីឲ្យគេកថកស្លាមួយក៏ឲ្យនិងអាអ្នកខ្លះទៀតដូចក្រដែរទៅមិនមានអីក៏ស្រាប់តាំងខោខ្លីទាំងអីឲ្យម្នាក់ទីញ៉ាត់ទេគ្រប់គ្នាទាំងអស់ឲ្យអាវឲ្យបាយឲ្យរបស់ឲ្យទឹកឲ្យនេះឲ្យនោះឲ្យតាណាមានស្អីនោះគឺចែកតាំងមនុស្សទាំងទេវតានិយាយពីទ្របគាត់កោដូចភ្នំអញ្ចឹងយោកោហ្មងអាលោកនិយាយឲ្យភូតតិចចុះកោដូចភ្នំអញ្ចឹងក្នុងកាពីគេបញ្ជាក់ថាកោដូចភ្នំអញ្ចឹងមកផ្លែតនឹងចោបើទ្របមិនមែនតែមនុស្សណាទាំងទេវតាទាំងអិនទាំងព្រំមកតម្លាក់ឲ្យគាត់ទាំងអស់សុំយកបន់ពីគាត់សុំចែកបន់សុំប៉តិទានឲ្យខ្ញុំផងប៉តិទាននឹងចែកបន់ឲ្យខ្ញុំផងម្នាក់ម្នាក់មកសុំយកបន់ពីគាត់គ្រប់គ្នាញោមហើយពីពេលនឹងទៅបរិជាបានតាំងងារគាត់លែងទៅជាចលេកសាដកព្រាមទៅជាមនុស្សកំសត់តែប្រើសម្ពុតមួយពីអ្នកប្រពន្ធទៀតហើយតាំងងារឲ្យទៅជាសិទ្ធិសិទ្ធិនេះឡើងទៅជាសិទ្ធិចាប់ពីពេលហ្នឹងញោមគិតមើលសម្ពុតមិនដែលគក់ម្ដងសោះយកទៅថ្វាយព្រះមិនទាំងទាន់បានដល់ដៃព្រះផងគ្រាន់តែតាំងចិត្តថាថ្វាយព្រះប៉ុណ្ណឹងដូរសម្បត្តិសិទ្ធិមកវិញសិទ្ធិស្មើនឹងអុកញ៉ាឥឡូវណានឹងអុកញ៉ាឥឡូវនឹងដូចសិទ្ធិសម័យព្រះអញ្ចឹងប៉ុន្តែអុកញ៉ាឥឡូវដូចមិនបានប្រហែលកញ្ចក់សិទ្ធិសម័យព្រះទេដោយសារសិទ្ធិសម័យព្រះទ្របគាត់ថាមាសរាប់រយឃ្លាំងឯនោះនឹងនិយាយហើយអុកញ៉ាណាទៅមានមាសរាប់រយឃ្លាំងដោយសិទ្ធិសម័យព្រះនោះប៉ិនចង់និយាយថាវាឧទាហរណ៍អញ្ចឹងឧទាហរណ៍ថាអុកញ៉ាឥឡូវគេសម្បូរលុយអញ្ចឹងស្មើនឹងសិទ្ធិសម័យព្រះញោមសពុតមកបណ្ណះសោះអាចដូរសម្បត្តិសិទ្ធិបានចោះតម្រាំញោមញោមបូជាគុណព្រះមកដល់សពថ្ងៃនេះចឹងណអត់ឃើញផលអីនឹងដោយសារតែញោមអត់ធ្វើដូចគេឥឡូវចាប់ពីថ្ងៃហ្នឹងទៅចង់ឡើងជាសិទ្ធិទៅដល់ផ្ទះវិញមកវត្តថ្ងៃក្រោយដោះខោដោះអាវប្រគេនលោកក៏អស់ឡើងសិទ្ធិដូចគាត់ហ្នឹងអស់ដែរនិយាយលេងញោមណាអានេះគេវាអត់ហ្នឹងហើយនិយាយមនុស្សវាអត់សោះបើវាមានសទ្ធាញោមពិចារណាមើលនឹងបន់នឹងពេលខ្លះវាចាស់ខ្លាអញ្ចឹងវាអត់ចាំអនាគតជាតិទេវាត្រូវឲ្យផលទាំងបច្ចុប្បន្ននឹងអញ្ចឹងយើងប្រឹងចម្រើនគុណធម៌នឹងសេចក្តីល្អហើយសរុបមកវិញចប់ធម៌ទេសនាទោះបីផលដែលយើងធ្វើទៅហើយវាអត់ទាន់ឃើញទាន់ភ្នែកអញ្ចឹងប៉ុន្តែញោមត្រូវចាំថាកុសលធម៌នឹងសេចក្តីល្អវាឲ្យវិបាកជាសុខសេចក្តីអាក្រក់វាឲ្យផលជាទុកចាំតែពីរម៉ាត់នឹងបានហើយបើមិនជឿលោកសាអនុវត្តដោយលោកថាដោយថ្មនិយាយឧទាហរណ៍ខ្លួនឯងមិញតែអាលឹកពីរផ្លែសោះវាឲ្យទុកមែនវាឲ្យភាពអៀនខ្មាស់វាឲ្យឃើញមុខអាម្ចាស់អាលឹកពេលណាគឺកើតសេចក្តីទោមនស់ខ្លួនឯងថាអញមិនគួរប្រឡាក់ដោយសេចក្តីអាក្រក់នឹងហើយអាត្មាអត់ដែលបានសម្លាប់សត្វបានមួយទេចុះបើនៅវត្តហូបតបាយយាយហ្នឹងហើយដល់អញ្ចឹងមានដែរស្គាល់ទៅបាញ់ទៅសម្លាប់សត្វអីអត់ទេនឹងដឹងក្តីឡើងនៅវត្តលោកគ្រូយកទៅនៅវត្តតាំងពីក្មេងដល់អញ្ចឹងឃើញគេសម្លាប់សត្វសម្លាប់អីហ្នឹងភ័យញ័រជំនួសចឹងណញោមណាចង់អាយុវែងកុំបៀតបៀនគេនឹងអ្នកណាដែលបាក់ដាច់សិក្ខាបទទី1ហ្នឹងមនុស្សហ្នឹងគឺអាចទីអនាគតជាតិអាយុអត់វែងទេ
ហើយអ្នកណាដែលក្តៅក្រហាយឈឺព្រឹកឈឺល្ងាចហ្នឹងអាហ្នឹងយើងលះធោព្យាបាទគេអាព្យាបាទដោយកាយក៏ដោយវាចាក៏ដោយអាចរុកគេធ្វើឲ្យគេក្តៅក្រហាយហ្នឹងមនុស្សហ្នឹងទៅជាតិក្រោយឈឺច្រើនណាអញ្ចឹងមិនចង់ឲ្យឈឺច្រើនយើងលះអាធោព្យាបាទចង់ឲ្យអាយុវែងកុំដាច់សិក្ខាបទទី1និងអាកុំបំបត្តិជីវិតរបស់គេកុំបៀតបៀនគេកុំបង្រត់បង្រាស់គេនឹងហើយបើចង់មិនជាប់ខ្នោះជាប់ច្វាក់យើងធ្វើអភ័យយទានអភ័យយទានឧទាហរណ៍តែជិះឡានជិះម៉ូតូតាមស្រែទៅឃើញក្មេងវាចាប់ប្រាមបានមកត្រង់ឲ្យវា10000ទៅប្រឡែងចូលទឹកស្រះទាំងអស់ទៅអាហ្នឹងគេហៅអភ័យយទានជាតិក្រោយអត់ជាប់ខ្នោះជាប់គុណគុកជាប់ច្វាក់ទេនឹងហើយយើងនឹងមានសេរីភាពសូមអនុមោទនាអើចប់អស់ខុសត្រូវអីយ៉ាងណាជាស្រ័យញាតញោមរើសយកតែចំណុចល្អមកដាក់ក្នុងខ្លួនមកសម្ដែងទៅខុសត្រូវអីសូមអធិស្ឋានញាតិញោមប្រុសស្រីទាំងអស់ដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់គ្នានេះខ្ញុំសូមអនុមោទនាបុណ្យហើយអ្នកស្មូតនេះពីកាអឺទៅកង់ចាំយកបច្ច័យ100ជូនគាត់ណាមកជូន100ដុល្លារហ្នឹងអឺហើយណអឺមានស្វាមីមានកូនអីទេអូកូន2ណាអឺណាអឺបាន2សម្រាប់ស្នងនិងបតដែរប៉ិនកូនអត់ដូចយើងណាអប្តីអង្គត់ទៀតអូហើយដល់ញោមពីការភ្នែកហើយប្តីអង្គត់ជើងអនឹងនិស័យរត់រកគ្នាហើយទៅរកអាឯងពីការហើយទៅរកអ្នកជាននេះមិនអីទៅរកពីការដូចនេះទៀតតែណាជួយណាដល់អញ្ចឹងអឺហ្នឹងហ៎ណោអឺណោះនឹងឯប៉ុណ្ណេះបានកូនចៅ2នាក់បដោះគាត់ឲ្យប្រឹងរៀនញោមម៉ាអើម៉ានិយាយរឿងហ្នឹងឲ្យម៉ាចូលមាត់ទៀតចុះញោមពេលកូនធំដឹងក្តីកុំអាលឲ្យកូនទៅធ្វើការរោងចក្រកូនប្រុសកុំអាលឲ្យទៅធ្វើការសំណង់ទោះបីការងារហ្នឹងវាសបោយ៉ាងណាក៏ដោយលុយបានលុយដូចរៀងស្រួលណាមួយខែមួយលានជាងអីរោងចក្រប៉ាន់កុំសុបាយនឹងរឿងហ្នឹងបើយើងឲ្យកូនយើងទៅធ្វើរបៀបហ្នឹងតាំងពីក្មេងស្មើនឹងយើងកំពុងតែលក់កូនយើងឲ្យធ្វើខ្ញុំគេមួយជីវិតមួយជីវិតគាត់គឺធ្វើខ្ញុំគេមួយជីវិតតែបើញោមតស៊ូបដោះកូនយើងឲ្យរៀនចប់បរិញ្ញាបត្រអនុបណ្ឌិតកូនយើងនឹងមិនលំបាកដូចយើងឥឡូវនឹងទេហើយបើយើងឲ្យគាត់យកប្រាក់ខែ1,000,000មកឲ្យយើងចាយមកចាយទាំងអស់គ្នានឹងស្មើនឹងយើងកំពុងតែធ្វើបាបកូនយើងនឹងឲ្យកូនយើងទៅធ្វើខ្ញុំគេមួយជីវិតនឹងឲ្យញោមសង្វេគណាស់ខ្មែរយើងមិនមែនតែអ្នកមិនរៀនទេអ្នករៀនដល់បរិញ្ញាបត្រអនុបណ្ឌិតឲ្យអ្នកខ្លះក៏មកធ្វើខ្ញុំគេដែរនឹងសង្វេគណាស់ហើយចិនអីមកនឹងតាដៃតាទេប៉ិនវាមកធ្វើតកែយើងទាំងអស់នេះយើងគួរសង្វេគចឹងញោមលើកកម្ពស់ការសិក្សាកូនគ្មានស្អីជាងការរៀនសូត្រទេញោមលើកទឹកចិត្តកូនយើងឲ្យរៀនសូត្រឲ្យចប់ចុងចប់ដើមញោមចាំថាកូនស្រីដោយទៀបបំផុតបានបាក់ដប់ដែរទៀបបំផុតកូនស្រីហើយបើកូនប្រុសទៀបបំផុតបានបរិញ្ញាបត្រដែរនឹងញោមចាំចឹងហើយបើសាលាអាត្មាផងអ្នកណាក្រខ្សត់គឺណែអត់យកលុយទេនឹងត្រឹមថ្នាក់បរិញ្ញាបត្រនោះគឺអត់យកលុយទេចឹងមកពងបង្រៀននៅសាកលវិទ្យាល័យសាមរាជានោះ3ម៉ោងដែរចឹងអ្នកណាចង់រៀននៅតំណងអត់អស់លុយអីអាចទៅសុំអាហារូបករណ៍គេបានដោយគ្រាន់តែយើងធ្វើលិខិតបញ្ជាក់ពីភូមិពីឃុំថាយើងប៉ັດជាកព្រាឬក៏យើងប៉ັດជាគ្មានអ្នកណាគត់គង់ថ្លៃសាលាថ្លៃអីប៉ັດមែនគឺយកទៅថ្វាយសម្ដេចលោកចាមកយើងអាចរៀនបានដោយគ្មានបង់លុយទេហើយសញ្ញាបត្រចេញមកទទួលស្គាល់ដូចគ្នាអញ្ចឹងលើកទឹកចិត្តញាតិញោមថាលើកទឹកចិត្តកូនឲ្យប្រឹងរៀនណាញោមណាកូនប្រុសដោយហើយទៀបបំផុតបានបាក់កូនស្រីទៀបបំផុតបានបាក់ដប់កូនប្រុសដោយហើយទៀបបំផុតបានត្រឹមបរិញ្ញាបត្រដែរទាំងអស់គ្នាទើបគាត់អាចផ្លាស់ប្ដូរជីវិតរបស់គាត់ពីការលីសែងរែកពុនដោយឪពុកគេឪពុកអាត្មាញោមហើយឲ្យគេឲ្យអាត្មាមកជីវិតដឹងថាលីសែងរែកពុនប៉ុន្តែរកស៊ើតែមិនរកអង្គស្រក់ឆ្នាំមិនគ្រប់
ឯគេអ្នកមានចំណេះគេអង្គុយនៅកន្លែងត្រជាក់ហើយគេសញ្ញេចង់បិចតែមួយស្វោក12000ដុល្លារខ្ញុំឃើញវាស្រួលណាស់ចំណេះហ្នឹងអញ្ចឹងយើងទាំងអស់គ្នាត្រូវប្រឹងលើកទឹកចិត្តកូនយើងឲ្យរៀនសូត្រចាប់ចង់ចាប់ដើមទាំងអស់គ្នាណាខ្ញុំចឹងទៅកងយកបច្ច័យ100ជូនគាត់បានបនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាបនអាធោកសាធោកព្រះករណាគង់លើអាសនាដតកាងកាន់សាសំរុំទុំមេតាน้อมเรื่องนี้ตีนอัดเมียนกว้างเอาแปรก้นมาจังตลายบ่อได้สดជាសាវកពុទ្ធព្រះជាម្ចាំងត្រង់ប្រោប្រទានធរច្បងច្បាំងតាមពុទ្ធកាព្រះត្រង់ទេសនាញ៉ាំងចិត្តសន្តានជន់នានីដែលមានអវិជ្ជានឹងតណ្ហាកិលេសរូតរិតអត់អប់ប្រមាបានភ្លឺជ្រាំងថ្លាអសង្ស័យគឺគុណអនុពីព្រះកាងរណាត្រង់ប្រទេសនាត្រាប្រណីតាមពុទ្ធភាសិតប្រែបាលីសូមចាប់សាច់ក្តីត្រឹមណែសូមអនុមោទនា